ចាមកមកអង្គុយមកអង្គុយមកមកឃើញសំងអ្នកស្មូតមកអាប់លំអរទនីម៉ែម៉ែដែលមានការដំកល់ស្មូតបកការកងសូវជួយនិយាយលោកតាបុគ្គលសត្វអរជទីជាខ្លាដល់សេចក្តីចិត្តលះទៅនេះអាប់លំអរទនីអាប់លំអរទនីសូមសាធុកលឹងលឺកំឡុងចិត្តអ្នកស្មូតទិញអត់ទេណាអាប់លំអរទនីចាតែប៉ុណ្ណេះសូមលុបស្អីc a con nơi tôn mẹ ngủ tức ai nhóm ai lấy con thông con ngủ tức ai mẹไปพร้อมทนอมทาตอบกดเนปกมากำอายเมียนกำเมียนปีก่อนกระน้องงาพระลบแม่โลกมีเงินก้นทองก้อนแสกงายก้อนยมเอ้ยอ้อยลบหันสมรานเป็นไงอันไอหอดเนมันขังก้อนเต้
បំពេទៅផ្លែផ្លេចងងុយដៃមកខាងម៉ែបៃគេថាតែអញ្ចឹងដែរអមដល់តែមកឃើញស្ដើងអើលោកអមអញ្ជើញនមស្ការលោកអមឯង
ទៅបោះទៅមកសកានេះចាចាអូតាកូនជួយម៉ាបាទអសម្ិចម៉ាំអូអានេះមួយមកលោកអមនេះចាអានេះនេះលោកអមនេះបាទកូនជួយណាម៉ាចាអូអានេះមានពីរមីក្រូនេះដកតានេះមើលព្រោះនេះបាក់សមតតាមសណាំពោចាអកំពងចាវកំពងចាវអត់អីអត់អីពីមើលទៅនេះសូមបងពីជើងនំចាក់តាមធានធានឡើងវិញអោយធុំអោយទៀនដល់បែរនឹងណាលោកជាចាគាត់នឹងជួយបងមកតាមទៅនំជួយនេះជួយនេះកំឡងដល់មកថ្ងៃអើយឲ្យខ្ញុំជួយនេះសូមជួយពីញោហើយត្រង់គ្រួសារបងអូនកូនចៅទាំងអស់ជួយមកបងមកតាមបងតាតាមកសិនណាអោយយាយតាគាត់នមស្ការសិនណា